បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នានៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នា Channel Server បានបងវាយអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទគឺពាក្យចុងក្រោយរបស់មហាសេដ្ឋី Steel Job អ្នកមានដែលពូកែរីសពូកែអោបលុយអានហើយនឹងភ្ញាក់ខ្លួនបាទចង់ដឹងថាពាក្យអោបរំយ៉ាងណារបស់ Steel Job ជាស្ថាបនិកនៃក្រុមហ៊ុន Apple ផងដែរមហាសេដ្ឋី Steel Jobដែលជាសហស្ថាបនិករបស់ក្រុមហ៊ុនយ៉ា Apple បានស្លាប់នៅថ្ងៃទី5ខែតុលាឆ្នាំ2011ដោយបានសល់ទុកសមិទ្ធផលរាប់មិនអស់និងនាំយកបច្ចេកវិទ្យានៅទូរស័ព្ទទំនើបបំផុត iPhone ផ្ដល់ឲ្យអ្នកប្រើប្រាស់ជាច្រើនលានអ្នកទូទាំងពិភពលោកពាក្យសម្ដីចុងក្រោយរបស់លោកមុនពេលស្លាប់ត្រូវបានគេចែកចាយប្រងព្រាតនៅលើបណ្ដាញសង្គមដោយនិយាយពីការសោកស្ដាយរបស់លោកដែលប្រឹងរកទ្រព្យសម្បត្តិច្រើនពេករហូតភ្លេចគិតពីភាពសប្បាយរីករាយនៅក្នុងជីវិតរហូតដល់អស់ពេលវេលាដែលឈឺលើក្រែប៉ែតទើបនឹកស្ដាយក្រោយទោះយ៉ាងណាមិនមានប្រភពបញ្ជាក់ថានេះជាសម្ដីពិតរបស់លោកឬគ្រាន់តែជាការតាក់តែងដើម្បីឲ្យមនុស្សរលឹកចេះស្រឡាញ់ពេលវេលានោះទេប៉ុន្តែពាក្យនេះត្រូវបានចែករំលែករាប់លានដងទូទាំងពិភពលោកខាងក្រោមនេះជាសម្ដីទាំងស្រុងរបស់លោក Steel Jobs ដែលនៅតែមានអ្នកចែកចាយបន្តបន្ទាប់បាទចង់ដឹងថាយ៉ាងណាយើងទៅតាមដានជាមួយខ្ញុំបាទទាំងអស់គ្នាខ្ញុំបានឈានដល់ចំណុចកំពូលនៃភាពជោគជ័យនៅក្នុងពិភពជំនួញនៅក្នុងផ្នែករបស់អ្នកដតីជីវិតរបស់ខ្ញុំគឺពិតជាមានភាពជោគជ័យមួយទោះយ៉ាងណាក្រៅពីការងារខ្ញុំមានភាពរីករាយតិចតួចណាស់នៅទីបញ្ចប់ទ្រព្យសម្បត្តិគឺគ្រាន់តែជាការពិតមួយនៃជីវិតដែលខ្ញុំធ្លាប់ធ្វើនៅពេលនេះខ្ញុំបានឈឺដេកនៅលើក្រែហើយរំលឹកឡើងវិញពេលពេញមួយជីវិតដែលខ្ញុំឆ្លងកាត់ខ្ញុំមិនដឹងថារាល់ការទទួលស្គាល់និងទ្រព្យសម្បត្តិដែលខ្ញុំមានមោទនភាពខ្លាំងបំផុតបែប្រែជារលាយសាបសូន្យនិងខ្លាចជាគ្មានន័យតទៅសោះនៅពេលដែលប្រឈមមុខនឹងជីវិតមួយនៅពេលដែលចិត្តស្លាប់នៅក្នុងភាពងងឹតមួយខ្ញុំសម្លឹងមើលពន្លឺពណ៌បៃតងពីម៉ាស៊ីនត្រត្រង់ជីវិតនិងឮសំឡេងមេកានិកដ៏អាប់អួរខ្ញុំអាចមានអារម្មណ៍ថាដង្ហើមនៃក្តីមរណៈកាន់តែជិតមកដល់ឥឡូវខ្ញុំដឹងថានៅពេលដែលយើងបានប្រមូលទ្រព្យសម្បត្តិគ្រប់គ្រាន់ដើម្បីរស់នៅក្នុងជីវិតរបស់យើងយើងគួរតែស្វែងរកបញ្ហាផ្សេងទៀតដែលមិនតាក់ទងជាមួយនឹងទ្រព្យសម្បត្តិគួរជាអ្វីដែលសំខាន់ជាងនេះប្រហែលជាទំនាក់ទំនងប្រហែលជាសិល្បៈប្រហែលជាក្តីសុបិនតាំងពីកុមារការខិតខំប្រឹងប្រែងឥតឈប់ឈរនៃការប្រមូលទ្រព្យសម្បត្តិនឹងធ្វើឲ្យមនុស្សម្នាក់ក្លាយទៅជាមានភាពវឹកវរដូចខ្ញុំព្រះបានប្រទានយើងឲ្យយើងនៅអារម្មណ៍ដើម្បីឲ្យយើងចេះផ្ដល់សេចក្តីស្រឡាញ់ចាក់ចូលនៅក្នុងបេះដូងរបស់មនុស្សគ្រប់គ្នាមិនមែនពីការបំភាន់ដែលបានមកពីទ្រព្យសម្បត្តិនោះទេទ្រព្យសម្បត្តិដែលខ្ញុំប្រមូលបានក្នុងជីវិតរបស់ខ្ញុំមិនអាចយកទៅជាមួយខ្ញុំបានទេអ្វីដែលខ្ញុំអាចនាំទៅបាននោះគឺគ្រាន់តែជាការចងចាំដោយសេចក្តីស្រឡាញ់តែប៉ុណ្ណោះនោះហើយជាទ្រព្យសម្បត្តិពិតដែលខ្ញុំដើរតាមអ្នកដោយអមជាមួយអ្នកផ្ដល់ឲ្យអ្នកនៅកម្លាំងនិងពន្លឺដើម្បីបន្តសេចក្តីស្រឡាញ់អាចធ្វើដំណើរបានរាប់ពាន់ម៉ែត្រជីវិតគ្មានដែនកំណត់ទៅកន្លែងដែលអ្នកចង់ទៅឡើងដល់កំពូលដែលអ្នកចង់ឡើងវាស្ថិតនៅក្នុងចិត្តនិងនៅក្នុងដៃរបស់អ្នកតែក្រែដ៏ថ្លៃបំផុតនៅលើពិភពលោកនោះគឺជាអ្វីគឺជាក្រែប៉ែតអ្នកអាចជួលនរណាម្នាក់ឲ្យបើកឡានសម្រាប់អ្នកអាចរកលុយឲ្យអ្នកប៉ុន្តែអ្នកមិនអាចមានអ្នកណាម្នាក់ឈឺជំនួសអ្នកបានទេ
វត្ថុដែលបាត់បង់អាចត្រូវបានរកមកវិញប៉ុន្តែមានរឿងមួយដែលមិនអាចរកឃើញនៅពេលដែលវាបាត់បង់នោះគឺជាជីវិតនៅពេលដែលមនុស្សម្នាក់ចូលចិត្តនៅក្នុងបន្ទប់វះកាត់បាទសន្តោបាទចូលទៅក្នុងបន្ទប់វះកាត់គាត់នឹងដឹងថាមានសៀវភៅមួយក្បាលដែលគាត់មិនទាន់បានអានគឺសៀវភៅសុខភាពល្អគ្រប់ដំណាក់កាលនៅក្នុងជីវិតដែលយើងមាននាពេលឥឡូវនេះដោយពេលវេលាយើងនឹងប្រឈមមុខនឹងថ្ងៃដែលវាំងននទម្លាក់ចុះមកគួររក្សាក្តីស្រឡាញ់សម្រាប់គ្រួសាររបស់អ្នកស្រឡាញ់ប្តីឬប្រពន្ធរបស់អ្នករាប់អានមិត្តរបស់អ្នកមើលថែខ្លួនឯងឲ្យបានល្អសប្បាយចិត្តជាមួយនឹងអ្នកដទៃខាងក្រោមនេះជាប្រវត្តិរបស់ Steel Job បាទយើងទៅតាមតាមប្រវត្តិរបស់លោកទាំងអស់គ្នា Steel Job មានសញ្ជាតិអាមេរិកដែលកើតនៅថ្ងៃទី24កុម្ភៈឆ្នាំ1955លើដែនដីរដ្ឋ San Francisco Cisco អាយុមិនបានប៉ុន្មានផងបន្ទាប់ពីបើកភ្នែកឃើញផែនដីដ៏ស្រស់ត្រកាលពីរូបម្នាក់នេះត្រូវបានឪពុកម្ដាយបំបោះបង់ចោលពីរូបដដែលនេះត្រូវបានប្តីប្រពន្ធមួយគូគឺនាងក្លារ៉ាមានតំណែងជាគណនីកនិងលោកផូលចប់មានជំនាញអាមេកានិករើសជាប់មកចិញ្ចឹមបីបាច់ថែរក្សារយៈការក្រោយមកដោយប្រភពមិនបានបញ្ជាក់ពីការបរិច្ឆេទច្បាស់លាស់ស៊ីលចប់ក៏បានស្គាល់ពីអត្តសញ្ញាណពិតរបស់ឪពុកម្ដាយបង្កើតរបស់ខ្លួនម្ដាយរបស់គេគឺជាអ្នកនាងចនស៊ីមសនជានិស្សិតបញ្ចប់ថ្នាក់បរិញ្ញាបត្រនិងឪពុករបស់គេគឺលោកចនជេនដាលីនឹងជានិកាយសាសនាមូស្លីមបន្ទាប់ពីស្ទីលចប់មានទំនាក់ទំនងជាមួយនឹងម្ដាយបង្កើតដែលរបស់ខ្លួនដែលរស់នៅឆ្ងាយពីគ្នារាប់ឆ្នាំរួចមកលោកស្ទីលចប់នៅតែរស់នៅឃ្លាតឆ្ងាយពីលោកឪពុកដដែលព្រោះលោកឪពុករបស់លោកបានចាក់ចេញពីសហរដ្ឋអាមេរិកតាំងពី Steel Job អាយុ18ឆ្នាំមកម្លេះបុគ្គលជោគជ័យភាគច្រើនមិនបានរៀនចប់ថ្នាក់ឧត្តមទេជាក់ស្ដែងដូចជា Steel Job បានបញ្ចប់ថ្នាក់វិទ្យាល័យនៅទីក្រុង Copperton រដ្ឋ California និងបានចុះឈ្មោះចូលរៀនបន្តថ្នាក់ឧត្តមសិក្សានៅសាកលវិទ្យាល័យ Red Collegeបានមួយឆមាសក៏បោះបង់ចោលដោយសារមានបញ្ហាហិរញ្ញវត្ថុផងដែរមានពេលមួយលោកមានឱកាសឡើងថ្លែងសន្ទរកថាជាលើកដំបូងនៅសាកលវិទ្យាល័យ Stanford នេះឱកាសនោះស្ទីលចប់ក៏បានរំលឹកពីអនុស្សាវរីយ៍ដែលលោកបានស្នាក់នៅសាលាវិទ្យាល័យ Red មួយឆមាសបែបនេះថាខ្ញុំដេកផ្ទាល់នឹងឥតក្នុងបន្ទប់មិត្តភ័ក្តិប៉ុណ្ណោះព្រោះគ្មានក្រែដេកទេសម្រាប់អាហារវិញខ្ញុំចំណាយតែ5សេនប៉ុណ្ណោះក្នុងមួយពេលព្រោះដោយកត្តាជីវភាពផងដែរអតីតនាយកប្រតិបត្តិរបស់ក្រុមហ៊ុនបច្ចេកវិទ្យា Apple បានប្រកាន់ភ្ជាប់នៅសាសនាព្រះពុទ្ធខណៈដែលប្រជាជនអាមេរិកភាគច្រើនបានគោរពបូជាសាសនាគ្រឹស្តដោយមើលឃើញពីសក្តានុពលនិងកេរ្តិ៍ឈ្មោះល្បីសុះសាយរបស់ Steel Job លើផ្នែកគណនាគំនិតច្នៃប្រឌិតលើបច្ចេកវិទ្យាទូរស័ព្ទនិងការបង្កើតកម្មវិធីដោយសរសេរកូដដូច្នេះលោកក៏បានអញ្ជើញចូលបម្រើការងារខាងផលិតហ្គេមនៅឆ្នាំ1975 Steel Job ទទួលបានទឹកប្រាក់ចំនួន750ដុល្លារសម្រាប់ការអភិវឌ្ឍហ្គេមមួយម្យ៉ាងវិញទៀតសម្រាប់សមិទ្ធផលដែលគាត់អាចធ្វើបានចេញលក់នៅលើទីផ្សារដោយគ្មានបញ្ហា error អ្វីនោះនឹងទទួលបានប្រាក់រង្វាន់បន្ថែម100ដុល្លារផ្សេងទៀតធ្វើការបានមួយរយៈ Steel Job ក៏បានទៅជួល Vogue Nick បុគ្គលិកម្នាក់
បុគ្គលិកម្នាក់ស្ថិតនៅក្នុងបញ្ជីស្ថាបនិក Apple ដើម្បីសម្របសម្រួលការងារនេះលោកបានរួមចំណែកជាច្រើនក្នុងការងាររបស់ចបរហូតដល់ Actris ក្រុមហ៊ុនដែលគេទាំងពីរបម្រើការឲ្យផ្ដល់ប្រាក់បំណោះចំនួន5000ដុល្លារផ្សេងទៀតទៅឲ្យលោកប៉ុន្តែ Steve Jobs បានកាប់កេងប្រាក់រង្វាន់នេះដោយផ្ដល់ឲ្យបុគ្គលិករបស់ខ្លួនតែ375ដុល្លារប៉ុណ្ណោះប្អូនស្រីរបស់ Jobs ជាអ្នកនិពន្ធដ៏ល្បីល្បាញស្ថិតក្នុងដំណើរស្វែងរកដំណឹងឪពុកម្ដាយបង្កើត Jobs ក៏បានជួបជាមួយនឹងប្អូនស្រីបង្កើតរបស់ខ្លួនកើតនៅថ្ងៃទី14ខែមិថុនាឆ្នាំ1957គឺនាងម៉ូណាស៊ីមផុនដែលជាអ្នកនិពន្ធរឿង Anywhere But Here ដ៏ល្បីល្បាញម្នាក់យោងទៅតាមសម្ដីរបស់មិត្តភ័ក្តិរបស់ចបដែលរៀនជាមួយគ្នាការនៅសាលាវិទ្យាល័យ Red បានឲ្យដឹងថាចបធ្លាប់មានមិត្តស្រីជាអ្នកចម្រៀងសង់ទីម៉ងម្នាក់គឺនាងចនបែលហើយពួកគេមានទំនាក់ទំនងស្និទ្ធស្នាលណាស់ព្រោះទៅណាមកណាជាមួយគ្នាញឹកញាប់ប៉ុន្តែរយៈក្រោយមកក៏បែកគ្នាទៅប្រភពដដែលពុំបានបញ្ជាក់ពីមូលហេតុនៃការបែកបាក់របស់គូស្នេហ៍មួយគូនេះទេឈានមកដល់វ័យ23ឆ្នាំចប់មានទំនាក់ទំនងស្នេហាជាមួយនឹងមិត្តស្រីមានជំនាញជាជាងគំនូរតាំងពីនៅសិក្សាវិទ្យាល័យជាមួយគ្នាគឺនាង Brennanដោយមិនបានរៀបការរហូតទទួលបានកូនស្រីម្នាក់នៅឆ្នាំ1978ដែលលោកបានសម្រេចចិត្តដាក់ឈ្មោះថា Lisa Brennan Job កូនស្រីច្បាប់3នាក់នៅថ្ងៃទី18ខែមិថុនាឆ្នាំ1991 Steve Jobs បានចាប់ដៃរៀបការអាពាហ៍ពិពាហ៍ជាមួយនឹងនាង Howell Jobsជាចំណងស្នេហារបស់គូស្នេហ៍ទាំងពីរនេះពួកគេទទួលបានកូនចំនួន3នាក់គឺប្រុសម្នាក់និងស្រី2នាក់កូនប្រុសមានឈ្មោះថា Red ចាប់កំណើតនៅខែកញ្ញាឆ្នាំ1991បច្ចុប្បន្ននេះគឺអាយុ20ឆ្នាំកូនស្រីបន្ទាប់គឺនាង Evin កើតនៅខែសីហាឆ្នាំ1995បច្ចុប្បន្នមានអាយុ17ឆ្នាំនិងកូនស្រីពៅរបស់នាងអ៊ីវ៉ាកើតនៅឆ្នាំ1998បច្ចុប្បន្នមានអាយុ14ឆ្នាំផងដែរចប់ធ្លាប់សេពគ្រឿងញៀនអ្វីដែលជារឿងមិនគួរឲ្យជឿសោះនោះគឺស្ទីលចប់បានសេពនៅសារធាតុញៀន LSD ក្នុងឋានៈជានាយកប្រតិបត្តិរបស់ក្រុមហ៊ុន Appleលោកក៏បានអះអាងពីមូលហេតុដែលបណ្ដាលឲ្យលោកសេពនៅសារធាតុញៀននេះថាវាធ្វើឲ្យខ្ញុំគិតឃើញអ្វីដែលថ្មីថ្មីហើយប្លែកប្លែកក្នុងសៀវភៅបទសម្ភាសមួយចូលបាននិយាយថាអាចចាត់ទុកថាជាបទពិសោធន៍មួយក្នុងចំណោមរឿងរ៉ាវសំខាន់សំខាន់ដែលកើតមានឡើងសម្រាប់ជីវិតរបស់លោកសារធាតុញៀនដែលមាននៅក្នុង LES បានរួមចំណែកក្នុងការកាត់អវ័យដែលថ្មីសម្រាប់ Apple ឈរនៅលើលំដាប់កំពូលផងដែរចប់ជាបុគ្គលមួយរូបដែលមិនបរិភោគសាច់លើកលែងតែត្រីព្រោះពេលខ្លះហូបធ្វើបែបនេះមិនមែនដោយសារតែលោកជាអ្នកបួសឬងប់ងល់នឹងសាសនានោះទេគឺប៉ែតតម្រូវឲ្យតំក្នុងនៃព្យាបាលជំងឺមហារីករបស់លោកប្រាក់ប្រចាំឆ្នាំរបស់ចបទទួលបានតែ1ដុល្លារប៉ុណ្ណោះចបបានធ្លាប់បានលើកឡើងកាលពីឆ្នាំ2007ថាក្នុងមួយឆ្នាំខ្ញុំទទួលបាន50សេនសម្រាប់គុណសម្បត្តិដែលដឹកនាំមានភាពរីកចម្រើនឯ50សេនផ្សេងទៀតបានពី performanceបាទនេះគឺជាអត្ថបទមួយដែលរៀបរាប់អំពីប្រវត្តិរបស់លោក Steve Jobs ហើយនឹងនៅបណ្ដាមចុងក្រោយនៅពេលដែលលោកបាន
slap bát môn pet đã cọt bàn slap cứ nơi ai môn tí pet đã cọt bàn xâm ra chia ba phong tay bát át bát ní cứ bật chia miền này khang mạng tên xâm ra chi vật đó chốc chay rộ bó lộc xê chóp đã chia sạp bình đắc rộ bó Chrome hôn Apple phong tay đã dừng rộp nha bàn score hai nơi cứ sạp iPhone để có nô bát អត្តបទនេះទៅសូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរព្រមិមិត្តទាំងអស់ជួយចុច Like Subscribe និងខមមិននៅឆានែលសាវតរបស់គ្នាផងដើម្បីប្រជាកម្លាំងចិត្តរបស់តើខ្ញុំបាទដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតពីឆានែលសាវតរបស់គ្នាបាទនៅពេលនេះឆានែលសាវតទៅសូមបញ្ចប់ប៉ុណ្្នេះបាទសូមអរគុណសូមជម្រាបលា